بسم الله، الحمد لله، والصلاة والسلام على رسول الله وعلى آله وصحبه ومن والاه. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. ថ្ងៃនេះយើងបន្តការអានមេរៀនរបស់យើងតទៅទៀតទាក់ទងនឹងមូលដ្ឋានគ្រឹះនៃជំនឿកាលពីម្សិលមិញយើងបានលើកឧទាហរណ៍មួយចំនួនជាប្រភេទនៃការសុំនៃការធ្វើអ៊ីបាដាតនោះគឺការសុំទូអាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយការសុំទូអាដូចដែលយើងបានដឹងពីម្សិលមិញគឺបានចែកទៅជាពីរប្រភេទទីមួយយើងហៅថាទូអាម៉ាសអាឡាទី2យើងហៅថាដូអាអ៊ីបាដាចុះថ្ងៃនេះយើងបន្តលើកយកឧទាហរណ៍នៅប្រភេទនៃការធ្វើអ៊ីបាដាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអញ្ចឹងគឺទី2គឺអលមហាប់បាដែលមានន័យថាការស្រឡាញ់ការពេញចិត្តទៅចំពោះអល់ឡោះជាម្ចាស់ចំពោះផលបុណ្យដែលអល់ឡោះប្រទានឲ្យចំពោះឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាចំពោះទង្វើដែលអល់ឡោះបានប្រើទង្វើដែលអល់ឡោះស្រឡាញ់ពេញចិត្តទី3អលខោហ្វមានន័យថាគឺការកោតខ្លាចបានន័យថាយើងខ្លាចចំពោះអល់ឡោះខ្លាចចំពោះការខឹងសម្បារបស់អល់ឡោះខ្លាចការដាក់ទោសដាក់តនកម្មរបស់អល់ឡោះជាម្ចាស់ខ្លាចឋាននរករបស់អល់ឡោះជាម្ចាស់ទី4អររ៉ាជាគឺក្តីសង្ឃឹមបានន័យថាយើងសង្ឃឹមចង់បានផលបុណ្យអំពីអល់ឡោះជាម្ចាស់ចង់បានការតបស្នងរបស់អល់ឡោះជាម្ចាស់ចង់បានឋានសួគ៌របស់អល់ឡោះជាម្ចាស់តាមរយៈអ្វីតាមរយៈការខិតខំប្រឹងប្រែងធ្វើនៅអំពើល្អជា3ប្រការនេះយើងបានរំលឹករួចមកហើយកាលពីយើងរៀនអំពីគោលគ្រឹះឬក៏សសរគ្រឹះឬក៏យើងហៅថារូកុននៃអ៊ីបាដាតមាន3អលមហាប់បាអលខោហ្វអររ៉ាជាអញ្ចឹង3ប្រការនេះយើងបានរៀនរួចហើយគឺការស្រឡាញ់ពេញចិត្តចំពោះអល់ឡោះស្រឡាញ់ពេញចិត្តចំពោះអ្វីដែលជាបទបញ្ជារបស់អល់ឡោះជាម្ចាស់ទង្វើដែលអល់ឡោះបានប្រើខ្លាចខ្លាចទៅចំពោះអល់ឡោះជាម្ចាស់ខ្លាចឋាននរកខ្លាចចូលឋាននរករបស់អល់ឡោះជាម្ចាស់អញ្ចឹងយើងខ្លាចដោយធ្វើយ៉ាងម៉េចដោយជៀសវាងឲ្យឆ្ងាយរាល់ទង្វើរាល់ប្រការដែលនាំឲ្យចូលឋាននរករាល់ប្រការដែលនាំឲ្យអល់ឡោះស្អប់នាំឲ្យអល់ឡោះខឹងសម្បាអញ្ចឹង3ប្រការនេះយើងបានរំលឹករួចមកហើយទី5យើងហៅថាអត្តវកុលបានន័យថាដែលយើងតែងតែនិយាយជាភាសាសាមញ្ញថាតវកលមានន័យថាគឺការពឹងផ្អែកទៅលើអល់ឡោះជាម្ចាស់ការប្រគល់ខ្លួនការថ្វាយខ្លួនការផ្ដល់នៅសេចក្តីទុកចិត្តទៅចំពោះអល់ឡោះជាម្ចាស់បានន័យថាយើងគ្មាននរណាដែលយើងត្រូវពឹងផ្អែកដែលត្រូវរំពឹងដែលត្រូវប្រគល់នៅសេចក្តីទុកចិត្តរបស់យើងនោះទេគឺមានតែអល់ឡោះជាម្ចាស់តែមួយគត់ការពឹងផ្អែកលើអល់ឡោះគឺបានន័យតវកលនេះគឺមានន័យថាគឺការប្រគល់រាល់កិច្ចការទាំងឡាយទៅចំពោះអល់ឡោះដោយពឹងផ្អែកនឹងទុកចិត្តលើទ្រង់ជាមួយនឹងការប្រឹងប្រែងធ្វើនៅមូលហេតុទាំងឡាយដែលទ្រង់បានអនុញ្ញាតនិងបានដាក់ច្បាប់ដើម្បីទទួលបាននៅផលប្រយោជន៍និងទប់ស្កាត់អំពីផលប៉ះពាល់និងគ្រោះអាសន្នទាំងឡាយជាពាក្យថាតវកលនៅក្នុងន័យដែលអល់ឡោះចង់បានការប្រគល់ខ្លួនទៅចំពោះអល់ឡោះការពឹងផ្អែកទៅចំពោះអល់ឡោះជាម្ចាស់នោះគឺយើងប្រគល់ទៅចំពោះអល់ឡោះជាម្ចាស់ជាមួយនឹងការខិតខំប្រឹងប្រែងធ្វើរាល់នៅមូលហេតុទាំងអស់ដែលនាំឲ្យទទួលបានដែលនាំឲ្យទទួលបានផលប្រយោជន៍និងជៀសវាងពីផលអាក្រក់ទាំងឡាយជៀសវាងពីផលអាក្រក់ទាំងឡាយឧទាហរណ៍យើងប្រគល់ខ្លួនទៅចំពោះអល់ឡោះជាម្ចាស់ក្នុងការទទួលបាននៅផលបុណ្យឧទាហរណ៍អញ្ចឹងដើម្បីទទួលបានផលបុណ្យតលតាយើងប្រឹងប្រែងធ្វើអ៊ីបាដាតតែតលតាយើងប្រឹងប្រែងធ្វើអ៊ីបាដាតដូចគ្នាដែរអល់ឡោះជាម្ចាស់បានមានបន្ទូលថាវ៉ាអាឡឡោហ៊ីហ្វតវកាលូអ៊ីនគុនទុមមូមីនីន
មានន័យថាហើយទៅចំពោះអល់ឡោះចូលពួកអ្នកប្រកល់ខ្លួនបើសិនពួកអ្នកទាំងអស់គ្នាជាអ្នកមានអ៊ីម៉ានស្រាលម៉ាអ៊ីដាអាយ៉ាទី23អល់ឡោះបានមានបន្ទូលដែរថាវ៉ាមៃយតវកលអាឡាឡោហ្វាហ៊ូហាស់ប៊ូមានន័យថាហើយជនណាបានប្រកល់ខ្លួនរបស់គេទៅចំពោះអល់ឡោះត្រង់នឹងប្រកល់ភាពគ្រប់គ្រាន់ដល់គេវិញបានន័យថាអ្នកដែលប្រកល់ខ្លួនពឹងផ្អែកប្រកល់នៅសេចក្តីទុកចិត្តទៅចំពោះអល់ឡោះជាម្ចាស់បានន័យថាអល់ឡោះជាម្ចាស់នឹងបំពេញតាមតម្រូវការនឹងបំពេញតាមបំណងរបស់យើងហើយគ្រប់គ្រាន់ហើយសម្រាប់យើងដោយមិនត្រូវការការពឹងផ្អែកទៅលើអ្នកដទៃក្រៅអំពីអល់ឡោះជាម្ចាស់ឧទាហរណ៍ទី6ដែលជាប្រភេទនៃអ៊ីបាដាតនោះគឺអរ៉ាបាទី7អរ៉ាបាទី8អលខូស៊ូចុះ3ប្រការនេះគឺយើងនិយាយរួមគ្នាតែម្ដងរ៉ាបាមានន័យថាគឺការចង់បានឬក៏ចង់ទៅដល់អ្វីដែលស្រឡាញ់ពេញចិត្តអញ្ចឹងយើងចង់ធ្វើអ្វីមួយឬក៏យើងចង់បានអ្វីមួយគឺយើងចង់បានអំពីអល់ឡោះជាម្ចាស់រ៉ាបាមានន័យថាគឺការខ្លាចដែលនាំឲ្យកើតមាននៅការគិតអំពីអ្នកដែលត្រូវគេខ្លាចបានន័យថាយើងខ្លាចអល់ឡោះនៅពេលដែលយើងខ្លាចយើងគិតចេញពីរាល់ប្រការដែលរាល់ប្រការដែលអល់ឡោះបានហាមផាត់ដែលអល់ឡោះបានព្រមានដែលអល់ឡោះបានដាក់ទោសខុស៊ូមានន័យថាគឺការអោនលំទោនការបន្ទាបខ្លួនចំពោះភាពមហិមារបស់អល់ឡោះជាម្ចាស់ដោយការទទួលយកនៅការកំណត់របស់ទ្រង់អញ្ចឹងរ៉ាកបាបានន័យថាយើងចង់បានអ្វីមួយបានន័យយើងធ្វើអ្វីមួយដោយយើងចង់បាននៅការអ្វីដែលយើងចង់បានអ្វីដែលយើងស្រឡាញ់អ្វីដែលយើងពេញចិត្តនោះគឺមកអំពីអល់ឡោះជាម្ចាស់រ៉ាបាបានន័យថាយើងខ្លាចអល់ឡោះជាម្ចាស់ហើយខុស៊ូបានន័យថាយើងអោនលំទោនយើងបន្ទាបខ្លួនចំពោះភាពមហិមារបស់អល់ឡោះជាម្ចាស់គឺយើងធ្វើបែបនេះគឺក្នុងការក្នុងន័យព្រមទទួលនៅការកំណត់នៅដែលយើងហៅថាកដកដាត់របស់អល់ឡោះជាម្ចាស់ដោយមិនមានការខឹងសម្បាមិនមានភាពក្រេវក្រោធចំពោះអ្វីដែលអល់ឡោះជាម្ចាស់បានកំណត់ឲ្យនោះទេជាពិសេសគឺនៅពេលដែលទទួលគ្រោះជាពិសេសនៅពេលដែលទទួលគ្រោះអល់ឡោះជាម្ចាស់បានមានបន្ទូលបញ្ជាក់អំពី3ប្រការនៃអ៊ីបាដាតនេះថាអ៊ីនណហ៊ុមកានូយូសារីអ៊ូណហ្វីលខៃរ៉ាតវយដអ៊ូណណារហ្គបវរហបាវកានូលណាខាស៊ីអ៊ីនមានន័យថាពិតប្រាកដណាស់ពួកគេស្វាហាប់ក្នុងការសាងអំពើល្អហើយពួកគេបួងសួងសុំមកចំពោះយើងដោយការចង់បាននិងការកោតខ្លាចហើយពួកគេជាអ្នកដែលអោនលំទោនមកចំពោះយើងស្រអលអំបីយ៉ាអាយ៉ាទី90នេះគឺជាអាយ៉ាតកូរអានដែលបញ្ជាក់ថារ៉ាបាររ៉ាបានិងខូស៊ូគឺជាអ៊ីបាដាតមួយគឺជាអ៊ីបាដាតដែលយើងត្រូវធ្វើក្នុងន័យគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់ឧទាហរណ៍ទី9នៃប្រភេទអ៊ីបាដាតដែលយើងនឹងលើកយកមកប្រាប់នោះគឺអលខាសាអលខាសាមានន័យថាគឺការកោតខ្លាចដោយឈរលើការដឹងច្បាស់នូវភាពមហិមានិងភាពពេញលក្ខណៈរបស់អ្នកដែលគេខ្លាចបានន័យថាយើងខ្លាចទៅចំពោះអល់ឡោះជាម្ចាស់ការខ្លាចរបស់យើងនេះគឺឈរនៅលើភាពច្បាស់លាស់ភាពដឹងយ៉ាងប្រាកដនៅភាពមហិមានិងភាពពេញលក្ខណៈរបស់អល់ឡោះជាម្ចាស់បានន័យថាដោយសារតែភាពមហិមាភាពពេញលក្ខណៈរបស់អល់ឡោះជាម្ចាស់ទើបយើងខ្លាចទៅចំពោះទើបយើងខ្លាចទៅចំពោះទ្រង់អល់ឡោះជាម្ចាស់បានមានបន្ទូលនៅក្នុងគម្ពីរអាកុរអានថាហ្វាឡាតខសៅហ៊ុមវខសៅនីមានន័យថាចូលពួកអ្នកកំខ្លាចពួកគេហើយចូលពួកអ្នកកោតខ្លាចមកចំពោះយើងស្រាលបកររអាយ៉ាទី150
នៅក្នុងបន្ទូលមួយទៀតរបស់អល់ឡោះជាម្ចាស់បានតែមានសេចក្តីថា فلا تخشوهم وخشون មានន័យថាចូលពួកអ្នកកំខ្លាចពួកគេហើយចូលពួកអ្នកកោតខ្លាចចំពោះយើងសូរ៉ាអ៊ីលម៉ាអ៊ីដាអាយ៉ាតទី3ទាំងអស់នេះគឺជាភស្តុតាងបញ្ជាក់ថាការកោតខ្លាចរបស់យើងអល់ខាស្យាដែលនៅក្នុងភាសាអារ៉ាប់ហៅថាអល់ខាស្យាគឺយើងត្រូវតែខ្លាចទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់យើងមិនអាចខ្លាចអ្នកផ្សេងបានទេប្រសិនបើយើងខ្លាចអ្នកផ្សេងស្មើនឹងអល់ឡោះឬក៏ខ្លាចខ្លាំងជាងអល់ឡោះនោះហើយចាត់ទុកថាជាប្រការជ្រិកចាត់ទុកថាជាប្រការជ្រិកទុយទៅវិញប្រសិនបើយើងខ្លាចក្នុងន័យលក្ខណៈធម្មជាតិដូចជាយើងខ្លាចសត្វខ្លាយើងខ្លាចសត្វតោយើងខ្លាចចោយើងខ្លាចអ្វីផ្សេងដែលជាលក្ខណៈធម្មជាតិរបស់មនុស្សខ្លាចបែបនេះមិនត្រូវបានចាត់ទុកថាជាប្រការជ្រិកនោះទេក៏ប៉ុន្តែចាត់ទុកថាជាប្រការជ្រិកដូចដែលយើងបានបញ្ជាក់យ៉ាងបាច់អំបញ្ញមិញថាយ៉ាងម៉េចយើងកោតខ្លាចជាមួយនឹងយើងដឹងថាអ្នកដែលយើងកោតខ្លាចនេះគឺជាអ្នកដែលពោពេញដោយភាពមេមីភាពខ្លាំងពូកែភាពពេញលក្ខណៈហើយដូច្នេះហើយទៅការខ្លាចរបស់យើងគឺត្រូវទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់មិនអាចខ្លាចទៅចំពោះអ្នកផ្សេងក្រៅអំពីអល់ឡោះជាម្ចាស់បាននោះទេ។